โลปีป่วนขายเยอะใจเอาเลยจ่ายเงินไปแพงនេះខ្ញុំមកញ៉ាំស្ដៅជាមួយនឹងស្វាយខ្ចីញ៉ាំហើយគ្រឿងផ្សំដែលខ្ញុំមានជាមួយនឹងស្ដៅហើយនេះស្វាយរបស់យើងអូឡើងល្អខ្លាំងមែនតើមកហ្មងណាបន្តមកទៀតខ្ញុំមានជាមួយនឹងស្ពៃក្តៅពណ៌សពណ៌ស្វាយហើយនឹងទឹកសក់ខ្ញុំប្រើជាមួយនឹងសាច់ជ្រូក3ជាន់តោះឥឡូវហ្នឹងចាប់ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាដំបូងឡើយខ្ញុំលាងសាច់ជ្រូកនេះឲ្យស្អាតសិនបន្ទាប់ទៀតខ្ញុំចាប់ផ្ដើមយកសាច់ជ្រូកទៅស្ងោរស្ករសអំបិលអូស្វាយយើងល្អខ្លាំងមែនតើហ្មងណាខ្ញុំចាប់ផ្ដើមដាក់សស្ដៅរបស់យើងចាក់ទឹកក្តៅចូល
ตอมเตี้ยยำจับดำชูสไวตอมเตี้ยยำจับดำโบสไนโอ้ยคลันมีลองช่วยมาบอกไงใส่จุกบอลเยอะมาจันได้เลยนี่ยำสลังวิไลตอมเตี้ยยำจับดำดันชมปะเขาตอมเตี้ยยำจับดำชมปะตุ้มដាក់ពីជោគ3ជាន់ចូលខ្ទឹមសខ្ទឹមក្រហមជាមួយនឹងម្ទេសទុំតាំងអំពិលទុំជាមួយនឹងទឹកប្រហុកអំបិលស្ករសម្សៅស៊ុបបន្តទៀតខ្ញុំច្របល់វាឲ្យសព្វបន្តទៀតខ្ញុំដាក់ស្តៅចូលដាក់បន្លែរបស់យើងចូលដាក់ជីដាក់សណ្តែកដីចូលញ៉ាំរបស់យើងបានរួចរាល់ហើយតោះញ៉ាំជាមួយញ៉ាំទាំងអស់គ្នាអូយឡើងតំណងខ្លាំងមែនតើហ្មងណាខ្លាំងមែនតើជួយជាមួយនឹងល្វីងតិចៗណាអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំបាយបាយ